បាទសួស្តីបងប្អូនអរគ្នាវិលជួបគ្នាថ្មីជាមួយ Channel សមាគម YouTube កម្ពុជានៅក្នុងវគ្គ Upload វីដេអូចូលទៅកាន់ YouTube បងប្អូនអរគ្នាដែលជា YouTube ថ្មីសម្រាប់បងប្អូនគ្នាដែលប្រើប្រាស់ជាមួយនឹង Chrome បាទអញ្ចឹងនៅពេលដែលបងប្អូនគ្នាកំពុងស្ថិតនៅក្នុង Channel បងប្អូនគ្នាហើយបងប្អូនគ្នាក៏លេខមើលខាងនេះបាទត្រេ3គ្រាប់ខាងលើនេះគឺជាការបង្ហាញនៅ dashboard បាទទម្រង់នេះគឺជាទម្រង់ computer បងប្អូនណាអញ្ចឹងនៅពេលដែល Channel YouTube បងប្អូនគ្នាបានបង្កើតហើយបងប្អូនមិនទាន់បានធ្វើអីទេបាទគ្រាន់តែយើងបានដំឡើងទេមិនទាន់បានអាចរកលុយបានជាមួយ YouTube ទេទីមួយគឺយើងបានដំឡើងពាក់ព័ន្ធនឹងរូបភាពបាទឥឡូវនេះយើងចាប់ផ្ដើម upload វីដេអូបាទអញ្ចឹងបងប្អូនចុច create ខាងលើនេះបាទហើយបងប្អូនចុចថា upload វីដេអូខាងលើគេបាទអូខេសុំទោសបាទបន្ទាប់ពីចុច upload វីដេអូហើយបងប្អូនឃើញទម្រង់នេះអញ្ចឹងកន្លែងហ្នឹងហើយគេអាចឲ្យយើងជ្រើសរើសវីដេអូចូលអញ្ចឹងបងប្អូនចុច allow មកដើម្បីយើងជ្រើសរើសវីដេអូចេញពីកាមេរ៉ាឬក៏ទូរស័ព្ទបងប្អូនអរគ្នាបាទ document ពីទូរស័ព្ទដៃបងប្អូនអរគ្នាខាងក្នុងបាទណាជាទម្រង់វីដេអូបងប្អូនអរគ្នាអូខេយើងអាចជ្រើសរើសជាមួយនឹង image បាទនេះ folder ដែលចេញជាកាមេរ៉ាបាទឥឡូវបងប្អូនរកវីដេអូមួយមកដើម្បី upload បាទណាជាវីដេអូបងប្អូននេះរកវីដេអូអត់ឃើញណារូបភាពទេអូខេនេះជាវីដេអូយើងជ្រើសរើសវីដេអូបាទអូខេនេះជាវីដេអូដែលចេញពី TikTok បាទឥឡូវយើង upload មួយបាទនេះជាការ upload វីដេអូចូលទៅកាន់ channel YouTube បងប្អូនអរគ្នាដែលទី1នេះគេហៅថាចំណងជើងវីដេអូបងប្អូនត្រូវតែសរសេរចំណងជើងបាទអូខេ editing បាទហើយពាក់ព័ន្ធ description នេះដែលគេហៅថាប្រភេទ SEO គឺការ search នៅក្នុងប្រព័ន្ធ Google អញ្ចឹងបើសិនជាបងប្អូននេះអត់ចេះសរសេរទេបងប្អូននេះអាចសរសេរចំណងជើងមកវិញបាទចំណងជើងបងប្អូនសរសេរមិនបងប្អូនដាក់ចូលមកវិញមកអត់អីទេកន្លែងហ្នឹងហើយខ្ញុំនឹងប្រាប់បន្តទៀតពាក់ព័ន្ធនឹងការសរសេរ description បាទឥឡូវនេះគ្រាន់តែជាការបង្ហាញពាក់ព័ន្ធនឹងការ upload ទេទូទៅបងប្អូនព្យាយាមសរសេរតែចំណងជើងឲ្យបានសិនមកក៏អូខេហើយសរសេរខ្មែរក៏បានអង់គ្លេសក៏បានចំពោះចំណងជើងណាបាទតែជាយោបល់របស់ខ្ញុំសូមព្យាយាមសរសេរជាភាសាអង់គ្លេសល្អជាងព្រោះឥឡូវហ្នឹងគឺយើងត្រូវការរកលុយជាមួយ YouTube បាទអញ្ចឹងបរទេសឲ្យ search ឃើញមកដើម្បីយើងបានលុយច្រើនដូចគ្នាអូខេឥឡូវយើងសេចំណងជើង description ហើយជាមួយ thumbnail នេះក៏យើងត្រូវការ design ដែរអញ្ចឹងយើងប្រើ app មួយទៀតដើម្បី design thumbnail ដើម្បីដាក់អក្សរដាក់អីបានប៉ុន្តែបើសិនជាបងប្អូនគិតថាខ្ញុំអត់ចង់សរសេរទេអញ្ចឹងយើងអាចជ្រើសរើសនៅ thumbnail 3សម្រាប់ YouTube បងប្អូនគ្នាដែល YouTube បាន recommend ចេញមកហើយកន្លែងនេះគឺជាការដាក់ playlist សម្រាប់ channel បងប្អូនគ្នាបាទជាទូទៅគឺនៅពេលដែលបងប្អូនអរគ្នាផុសវីដេអូត្រូវតែបង្កើត playlist ព្រោះពេលខ្លះយើងមិនមែនធ្វើវីដេអូតែមួយទេយើងបង្កើត 2-3 ទម្រង់ផ្សេងគ្នាអញ្ចឹងយើងអាចបង្កើត playlist ឧទាហរណ៍បងនេះចុចកន្លែងហ្នឹងមកហើយបងនេះចុច create new playlist បាទហើយដាក់ចំណងជើងបាទអូខេបាទ A S M O បាទតមកទៀតយើងចុច create គឺជាប្រភេទវីដេអូឮតែសំឡេងបាទកន្លែងហ្នឹងហើយយើងចុច tick វាមកដើម្បីវាចូលហើយចុច done បាទអូខេហើយបន្តទៀតយើងសូមជ្រើសរើសកន្លែងនេះ not made for kids បាទវីដេអូនេះមិនមែនធ្វើសម្រាប់ក្មេងទេហើយបងប្អូនខំចុចកន្លែង age restriction នេះបងប្អូនឃើញកន្លែងនេះគឺយើងអត់ជ្រើសរើសទេណាគឺទុក no ដដែលយើងអត់ប៉ះពាល់ទេចំពោះ age restriction បាទអត់ប៉ះពាល់ទេតែកន្លែង more នេះបាទ more នេះគឺជាកន្លែង keyword បាទកន្លែងនេះអត់ប៉ះពាល់ទេខាងក្រោមនេះ keyword បាទ keyword នេះគឺធ្វើឲ្យ channel បងប្អូននេះ rank បាទដូចជាប្រភេទ ASMR បាទ enter 1បាទ eating បាទកន្លែងហ្នឹងគឺពាក់ព័ន្ធនឹង keyword ដែលគេ search វីដេអូបងប្អូននេះប៉ុន្តែ keyword នេះគឺកុំឲ្យដាក់ខុសពីវីដេអូត្រូវជាមួយវីដេអូបងប្អូនណាបាទអូខេហើយដាក់រហូតដល់500ពាក្យបាទច្រើនមែនទែនហើយ description មិញរហូតដល់ 5000 ពាក្យអានេះគឺ500ពាក្យមកសរសេរទៅគឺ500ពាក្យបាទសរសេរបានច្រើនណាហើយកុំឲ្យខុសពីវីដេអូចំណងជើងយកមកធ្វើជា tag ហ្នឹងក៏បានដែរ
កន្លះចុះកន្លះឡើងយ៉ាងម៉េចក៏បានដែរអត់បញ្ហាសំខាន់កុំឲ្យតែខុសអត្ថន័យវីដេអូហើយចំពោះវីដេអូ language នេះខ្ញុំណែនាំឲ្យបងប្អូនដាក់ជាភាសាអង់គ្លេសបាទទោះបីជាយើងនិយាយខ្មែរក៏យើងដាក់ភាសាអង់គ្លេសដែរណាបាទដាក់ភាសាអង់គ្លេសបាទសូមជ្រើសរើសភាសាអង់គ្លេសបាទ English នេះហើយចំពោះ video location គឺមិនបាច់ដាក់ក៏បានហើយជាមួយនឹង record date បងប្អូនដាក់ក៏បានមិនដាក់ក៏បានស្រេចចិត្តបាទអូខេ location នេះមិនបាច់ដាក់ទេព្រោះយើងថតចេញពីកម្ពុជាឬអីចឹងមិនបាច់ដាក់ក៏បានដែរបងប្អូននេះណាហើយខ្ញុំបញ្យល់បន្តិចពាក់ព័ន្ធនឹង license នេះគឺបងប្អូនសូមជ្រើសរើសពាក្យថា standard នេះមានថាបើសិនជាគេលួចវីដេអូយើងអាច complain copyright បានប៉ុន្តែបើសិនជាបងប្អូនជ្រើសរើសពាក្យថា creative commons គឺយើងអត់មានសិទ្ធិក្នុងការ copyright ទៅកាន់អ្នកដែលលួចវីដេអូយើងទេគឺយើងអនុញ្ញាតឲ្យគេចំពោះ creative commons ប៉ុន្តែ standard មានថាយើងមិនអនុញ្ញាតឲ្យគេយកវីដេអូយើងទៅផុសបន្តទេអញ្ចឹងយើងអាច report បានបើសិនជាយើងផុសបានមុនយើងជាម្ចាស់អូខេបន្តខាងក្រោមទៀតបាទអាផ្សេងអត់ប៉ះពាល់ទេបងប្អូនណាហើយខាងក្រោមនេះគឺជាការជ្រើសរើសប្រភេទនៃវីដេអូបាទបងប្អូនខ្លះក៏តែងតែច្រឡំពាក់ព័ន្ធនឹងការជ្រើសរើសកន្លែងហ្នឹងបាទកន្លែងហ្នឹងគឺយើងដូរទៅតាមទម្រង់នៃវីដេអូបងប្អូនអាចឃើញ website មួយចំនួននេះបាទគេមានពាក់ព័ន្ធនឹងព័ត៌មានជាតិព័ត៌មានអន្តរជាតិព័ត៌មានកីឡាព័ត៌មានកសិកម្មហ្នឹងហើយដែលគេហៅថា category បាទ category អញ្ចឹងដូចគ្នាដែរវីដេអូយើងនៅក្នុង channel យើងមិនមែនធ្វើតែមួយទៅទេបើធ្វើតែមួយយើងជ្រើសតែមួយចប់ហើយដូចថា entertainment បាទជ្រើសរើស entertainment មកគឺចប់តែម្ដងតែមួយហ្នឹងទេតែបើសិនជា channel បងប្អូនមានផុស game ផងផុសតន្ត្រីផងផុសការបរៀនផងអញ្ចឹងយើងត្រូវបដូរទៅតាមទម្រង់នៃវីដេអូយើងបាទបើសិនជាបរៀនដាក់ education បើសិនជា game ដាក់ game បើសិនវីដេអូហ្នឹងជា music ដាក់ music បាទដូចជាវីដេអូនេះពាក់ព័ន្ធនឹងការញ៉ាំអាហារអញ្ចឹងគេអាចចាក់ព័ន្ធនឹងការសប្បាយអញ្ចឹងយើងអាចដាក់ entertainment បានបាទអូខេបាទអញ្ចឹងកន្លែងនេះគឺដាក់ទៅតាមទម្រង់នៃវីដេអូបងប្អូនគ្នាយល់ទាំងអស់គ្នាណាមិនមែនដាក់ទម្រង់ទៅលើ channel ទេដាក់ទម្រង់ទៅតាមប្រភេទនៃវីដេអូដើម្បីឲ្យ YouTube រុញវីដេអូយើងទៅតាមតំបន់ដែលគេមើលគេហៅថា video level បើងាយស្រួលមែនទែនគឺខ្ញុំប្រៀបធៀបជាមួយ website មានព័ត៌មានជាតិព័ត៌មានកីឡាព័ត៌មានកសិកម្មព័ត៌មានកម្សាន្តអញ្ចឹងកន្លែងហ្នឹងដូចគ្នាដែរយើងត្រូវតែបដូរទម្រង់ហ្នឹងទៅតាមប្រភេទនៃវីដេអូយើងបើសិនជាវីដេអូបែបចម្រុះប៉ុន្តែបើសិនជាវីដេអូបែបមួយ content គឺយកតែមួយទេរួចរាល់តែម្ដងមិនដូរទៀតទេខាងក្រោមនេះអត់យកអីទេបងប្អូនគឺដាក់អញ្ចឹងទៅបាទតោះនេះបាទអញ្ចឹងអ្វីដែលយើងត្រូវធ្វើគឺសំខាន់ផ្ដោតជាងគេគឺកន្លែងចំណងជើងនិង description កាលណាបងប្អូន say description បានច្រើនគឺធ្វើឲ្យ rank បានល្អបាទអញ្ចឹងបងប្អូនអាចទៅ say បន្ថែមបាទនេះគឺជាការបង្ហាញបន្ទាប់ពីតម្រងអញ្ចឹងហើយបងប្អូនសូមចុច next បន្តទៀតណាបាទ next បន្តនេះគឺជាការដាក់ end screen នេះលុះត្រាតែបងប្អូនមានវីដេអូផ្សេងអញ្ចឹងបងប្អូនដាក់បានអញ្ចឹងវីដេអូក្រោយយើងនឹងបង្ហាញពាក់ព័ន្ធនឹង subtitle end screen នឹងខាតដោយសារនេះជាការ upload វីដេអូលើកទី1គឺមិនមានអ្វីដាក់បង្ហាញទេអូខេបាទតមកទៀតយើងចុច next បន្តទៀតព្រោះវាជាវីដេអូថ្មីអញ្ចឹងយើងមានមេរៀនក្រោយៗទៀតដើម្បីបង្ហាញកន្លែង tag នេះបងប្អូនជាការ update របស់ YouTube ព្រោះគេជួយយើងបានច្រើនមែនទែនពាក់ព័ន្ធនឹងការឆែករក copyright ប៉ុន្តែវីដេអូបងប្អូនផលិត original ភ្លេង original គឺមិនមានការចុះ copyright ទេតែបើមាន copyright វាចេញសញ្ញាពណ៌ក្រហមប៉ុន្តែឥឡូវនេះយើងចេញ free អញ្ចឹងយើងអាចទៅមុខបានយើងចុច next បាទកន្លែងនេះខ្ញុំសូមបញ្យល់បន្តិចពាក់ព័ន្ធនឹងការយក private នេះគឺមានថាសិទ្ធិជាឯកជនគឺមានតែយើងទេជាម្ចាស់ដែលមើលបានឬក៏យើងឲ្យតាមរយៈ email ឯ unlist នេះមានថាយើងជាម្ចាស់ដែលមើលបានប៉ុន្តែយើងអាច send link URL វីដេអូហ្នឹងទៅកាន់គេផ្សេងទៀតក៏គេអាចមើលបានដូចគ្នាឲ្យតែមាន link URL បែបហ្នឹងចំពោះ public មានថានៅពេលដែលយើងផុសចេញភ្លាមទូទាំងសកលលោកគេអាចស្វែងរកវីដេអូយើងឃើញបាទហើយបើសិនជា set app premier មានថាផុសភ្លាមដូចជា live stream ចឹងគឺយើងអាចឆាតបានពាក់ព័ន្ធនឹង schedule បាទពាក់ព័ន្ធនឹង schedule upload នេះគឺមានថាយើងកំណត់ថ្ងៃកំណត់ពេលវេលាឲ្យវាចេញបាទចំពោះបងប្អូនដែលចង់ផុសវីដេអូមួយថ្ងៃមួយខ្ញុំណែនាំឲ្យបងប្អូនប្រើជា schedule upload
បាទកំណត់ថ្ងៃកំណត់ពេលវេលាឲ្យវាចេញតាមស្តង់ដារថ្ងៃខែបងប្អូនចង់ថ្ងៃណាអញ្ចឹងណាបាទអូខេបាទចំពោះការ set premium នេះមានថាផុសដូច live stream អញ្ចឹងបាទដល់ម៉ោង live stream គឺ live stream ហើយគេអាច notification ក្នុងការមើលបានប៉ុន្តែខណៈពេលនេះខ្ញុំសូមជ្រើសរើស public ហើយដូចជា live stream បាទហើយយើងចុច public តែម្ដងបាទនេះជាការ upload វីដេអូចូលទៅកាន់ channel YouTube តាមរយៈជ្រោមបាទអរគុណច្រើនបាទមិនដែរសង្ឃឹមថាវីដេអូក្រោយៗបងប្អូននឹងព្យាយាមផុសបដាទៅយើងស៊ាំឲ្យអញ្ចឹងវាងាយស្រួលតែមើលដំបូងអញ្ចឹងមើលទៅពិបាកមែនតើបាទមានលក្ខណៈស្រួលជាងនឹងទៀតសម្រាប់បងប្អូនអរគ្នាបាទខណៈពេលនេះជួបគ្នាវីដេអូក្រោយបន្តទៀត